បុកសណ្តែកគោសាច់គោមួយមុខនេះបងប្អូនគឺយើងមិនបាច់ចាំយកទៅចំអិនអីញ៉ៃញ៉ៃឯសាច់គោយើងធ្វើបែបរៀងឆៅក៏ប៉ុន្តែញ៉ាំទៅអត់ដឹងជាសាច់គោឆៅទេណាបងប្អូនគឺញ៉ាំឆ្ងាញ់ទេណាយើងធ្វើតាមមួយផ្លែទេគឺបានញ៉ាំហើយសម្រាប់រសជាតិវិញធានាឲ្យតែញ៉ាំទៅដឹងតែជក់មាត់ហើយរសជាតិគឺយើងយកបែបរៀងជូរប្រៃផ្អែមហើយហឹរតិចតិចមកល្មមទៅតាមការចូលចិត្តសម្រាប់ហឹរបុកសាច់គោចង់ឲ្យឆ្ងាញ់គឺស្ថិតនៅលើគ្រឿងផ្សំនេះតាបងប្អូនគឺគល់ស្លឹកគ្រៃនឹងឯងយើងហាន់វាជាបតាស្ដាងស្ដាងមកខ្ញុំប្រើចំនួន2ដើមណាបន្ទាប់ពីខ្ញុំហាន់គល់ស្លឹកគ្រៃហើយសាច់គោគឺខ្ញុំប្រើជាប្រភេទសាច់ដែលផុយខ្លាំងគឺយើងហាន់វាជាប្រទេសស្ដាងស្ដាងដើម្បីងាយស្រួលពេលដែលយើងច្របាច់ក្រូចឆ្មាដាក់ពីលើទៅសាច់ហ្នឹងគឺវាឆាប់នឹងឆ្អិនបន្ទាប់ពីខ្ញុំដាក់ក្រូចឆ្មាចូលចំនួន2ផ្លែហើយច្របល់ចោះច្របល់ឡើងប្រហែលជា5នាទីអីទៅគឺយើងផ្អាប់ទុកចោល10នាទីទៀតទៅដើម្បីឲ្យសាច់គោនោះវាកាន់តែឆ្អិនល្អចាអញ្ចឹងហើយយើងសល់ពេលងាកមកបុកជាមួយនឹងខ្ទឹមហើយនឹងម្ទេសខ្ទឹមហើយនឹងម្ទេសនេះគឺយើងបុកមិនបាច់ចាំអីម៉ត់ទេណាមើលថាវាបែករៀងក្របក្របហើយដាក់សណ្តែកគួរនឹងចូលទៅបុកជាបន្តទៀតម្ទេសហើយបងប្អូនចង់ដាក់តិចឬច្រើនតាមចំណង់ចំណូលចិត្តណាសម្រាប់ខ្ញុំប្រើម្ទេសនឹងរៀងច្រើនហើយដោយសារតែខ្ញុំចេះហឹរអញ្ចឹងហើយពេលដែលប្រើជាមួយនឹងម្ទេសកាន់តែច្រើនគឺរសជាតិនឹងកាន់តែឆ្ងាញ់ណាសម្រាប់ខ្ញុំបន្ទាប់ពីខ្ញុំបុកសណ្តែកគួរមកថាច្របល់ជាមួយនឹងខ្ទឹមបានសព្វហើយថែមជាមួយស្ករត្នោតចំនួន1ស្លាបព្រាបាយទឹកប្រហុកហើយនិងទឹកអំពិលទុំគឺខ្ញុំវាល់បរិមាណស្មើគ្នាគឺមានចំនួន1វែកបាយប៊ីចេងនិងកន្លះស្លាបព្រាកាហ្វេហើយថែមជាមួយនឹងក្រូចឆ្មាចំនួន3ចំណិតចូលទៀតរសជាតិនេះគេយកបែបរៀងដិតបន្តិចហើយប្រៃផ្អែមជូរហើយនិងហឹរខ្លាំងបន្ទាប់ពីយើងលាយគ្រឿងផ្សំទាំងអស់នេះត្រូវនឹងរសជាតិដែលយើងចូលចិត្តហើយងាកមកមើលសាច់គោវិញម្ដងសាច់គោនេះពេលដែលគ្រប់រយៈពេល10នាទីបងប្អូនគឺវាចេញពណ៌ស្លេកបែបហ្នឹងឯងពេលដែលចេញពណ៌ស្លេកអញ្ចឹងណាគឺមានន័យថាសាច់គោហ្នឹងគឺវាបានឆ្អិនហើយហើយជាពិសេសណាក្លិនគោហ្នឹងសំបីតែ1%គឺអត់មានទេណាអញ្ចឹងហើយស្និទ្ធក្នុងការញ៉ាំទៀតសាច់គោនេះនៅពេលដែលគ្រប់10នាទីហើយគឺយើងច្របល់ចោះច្របល់ឡើងម្សាទៀតសិនទៅហើយចាំពូតទឹកវាចេញដូចខ្ញុំបង្ហាញហ្នឹងមកណាបងប្អូនពេលដែលយើងពូតទឹកហើយយកវាមកដាក់លាយជាមួយនឹងទឹកគ្រឿងផ្សំដែលយើងបុកមិញហ្នឹងងនិយាយទៅគ្រឿងក្រៅដែលខ្ញុំលាយនេះសុទ្ធសឹងតែជាប្រភេទគ្រឿងក្រៅដែលមានក្លិនឈ្ងុយណាមានជាមួយនឹងជីរណាជីពណ៌ត្រីហើយជាពិសេសពេលដែលយើងដាក់ជីចូលច្របល់ចោះច្របល់ឡើងនេះណាគឺក្លិនចេញមកឈ្ងុយខ្លាំងមែនទែនអញ្ចឹងហើយយើងថែមជាមួយនឹងអឺគល់ស្លឹកគ្រៃនៅចុងក្រោយគេបែបនេះបន្តិចទៀតទៅគឺធ្វើឲ្យសាច់គោបុករបស់យើងនឹងកាន់តែឆ្ងាញ់ចំពោះការច្របល់នេះខ្ទង់ប្រហែលជា4ទៅ5នាទីអីនឹងឯងសាច់គោនឹងក៏វាចូលជាតិបានល្អរីឯក្លិនហ្នឹងក៏ឈ្ងុយទៀតអញ្ចឹងហើយសម្រាប់មួយមុខនេះក្នុងការធ្វើគឺអត់សូវប្រើពេលវេលាយូរហ្មងទេបងប្អូនប្រហែលជា15នាទីទៅ20នាទីគឺយើងលាយបានញ៉ាំហើយហើយជាពិសេសរសជាតិពេលដែលយើងលាយចេញមកហ្នឹងណាគឺញ៉ាំឆ្ងាញ់មែនទែនហើយយើងញ៉ាំជាមួយបាយអត់សូវត្រូវណាមួយមុខនឹងបានតែយើងធ្វើហើយយើងញ៉ាំជាប្រភេទគ្រឿងក្លែមបើសិនជាមានជាមួយនឹងហនុមាននៅចិត្តនឹងចាក់ចាក់ទៀតណាគឺត្រូវគ្នាមែនទែនចាឥឡូវនេះការបង្ហាញពីរបៀបធ្វើបុកសាច់គោជាមួយនឹងសណ្តែកគូរបស់ខ្ញុំក៏បានធ្វើបង្ហាញបងប្អូនរៀបរាល់អស់ហើយបើសិនជាបងប្អូនចាប់អារម្មណ៍ចង់ដឹងពីរសជាតិអីកុំភ្លេចសាកធ្វើញ៉ាំនៅថ្ងៃចុងសប្តាហ៍ជុំគ្រួសារផងណាចាថ្ងៃស្អែកយើងជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងការបង្ហាញមុខម្ហូបថ្មីអរគុណ។